អាហារអីទៅដែលស័ក្តិសមបំផុតសម្រាប់អ្នកដែលមានបញ្ហាកំពុងតែលើឈាមតើគួរញ៉ាំអីផឹកអីហើយគួរជៀសវាងអីគេចឹងទៅឲ្យបងប្អូនចឹងយើងមានរបបអាហារមួយដែលហៅថា DASH diet DASH diet មកពីពាក្យវិញថា dietary approach to stop hypertension អូខេមានន័យថាអូខេការញ៉ាំអាហារដើម្បីប្រឆាំងដើម្បីបំបាត់នៅការដែលលុះសម្ពីតឈាមនឹងអញ្ចឹងនៅក្នុងវីដេអូនេះគឺយើងនឹងនិយាយគ្នាអំពី DASH diet នឹងតែម្ដងថាតើបងប្អូនគួរញ៉ាំអីផឹកអីហើយគួរជៀសវាងអីគេអញ្ចឹងឥឡូវយើងមកនិយាយពីអាហារដែលគួរតែញ៉ាំសិនអត់អញ្ចឹងអាហារដែលបងប្អូនគួរញ៉ាំបាននោះគឺមានដូចជាពពួកគ្រាប់ស្រូវគ្រាប់អីហ្នឹងពួកបាយឬក៏គ្រាប់ក្រហមឬក៏អីហ្នឹងជាសេរីគ្រាប់ស្រូវបងប្អូនហ្នឹងឯងយើងមានពាក whole grain អញ្ចឹងណាអាចជានំប៉័ងជាអីហ្នឹងក៏បានដែរហើយមួយទៀតគឺបងប្អូនអាចញ៉ាំពពួកសាច់សុតអញ្ចឹងហឺហកសាច់ដែលសុតអត់មានខ្លាញ់ទើបជាជម្រើសល្អអាចជាសាច់មាន់ឬក៏វក់សាច់ជ្រូកអីក៏បានដែរព្យាយាមយកអាសាច់សុតអញ្ចឹងអូខេចុះបងប្អូនអាចញ៉ាំពពួកសុតក៏បានហើយមួយទៀតអាចញ៉ាំអាហារដែលជាគេហៅថា seafood អាហារគ្រឿងសមុទ្រណាដូចជាអូខេគឺសមុទ្រល្អៗដូចជាសាលថៃសាម៉ុនឬក៏បកាឬក៏គេហៅពពួកក្រុមពួកអីនឹងបានណាហើយតមកទៅបងប្អូនត្រូវញ៉ាំផ្លែឈើដែរអញ្ចឹងមិនថាផ្លែឈើអីឯងឲ្យតែថាអូខេផ្លែឈើគ្រប់មុខបកកក៏បានស្រស់ក៏បានគឺបងប្អូនអាចញ៉ាំវាទៅល្អដូចគ្នាហើយនឹងពពួកបន្លែអញ្ចឹងបើនិយាយពពួកបន្លែបងប្អូនអាចដឹងខ្លួនច្រើនហើយវាមានតាំងពីបន្លែបៃតងបន្លែអត់បៃតងអញ្ចឹងឲ្យទៅប្រភេទពពួកបន្លែគឺបងប្អូនអាចញ៉ាំបានអញ្ចឹងណាខែការចំអិនដែរគឺបងប្អូនចំអិនបែបគេហៅថាល្អចំពោះសុខភាពហ៎មែនពងមែនប្រើខ្លាញ់ច្រើនអីនោះទេប៉ុន្តែរបៀបវាញ៉ាំទៅហើយទីអាចជាសាឡាត់ក៏បានអីក៏បានដែរហើយបើសិនជាបងប្អូនញ៉ាំផលិតផលរបស់គោវិញគឺបងប្អូនព្យាយាមហូបផលិតផលរបស់គោដែលចង់និយាយថា low fat ចឹងណាចុះពួកហ្នឹងវាប្រសើរជាងសម្រាប់បងប្អូនដែលកំពុងប្រឈមទៅនឹង hypertension អញ្ចឹងយកបងប្អូនគឺត្រូវដែរហូបពពួកហ្នឹងអាចដូចជាគេហៅ plain yogurt អាចយកអួតដែលគេដាក់សាបអីចឹងណាហើយក៏អាចដូចជាពពួកហ្នឹងឯងហូបផលិតផលរបស់គោដែលគេដាក់ពាក្យ low fat បងប្អូនអាចញ៉ាំបានហើយជាមួយគ្នានេះដែរបងប្អូនអាចញ៉ាំពពួកហឺនៅពពួកគេហៅ healthy fat គឺខ្លាញ់ដែលល្អដូចជាអីគេដូចជានៅក្នុង avocado ក្នុង black bear ក្នុងពេកអូលីវអីចឹងជាដើមហើយវាក៏មាននៅក្នុងពពួកគ្រាប់ធនជាតិនិងគ្រាប់ពូជអីហ្នឹងនិយាយពីរឿងគ្រាប់ក៏ល្អដែរចំពោះបងប្អូននៅពេលដែលញ៉ាំគេហៅពពួកគ្រាប់សណ្ដែកចឹងអាចមានដូចជាពពួកសណ្ដែកក្រហមឬក៏សណ្ដែកសៀងអូខេហើយនិយាយទៅទ្រីពពួកគ្រាប់សណ្ដែកហ្នឹងវាសណ្ដែកខូឡង់តាអីក៏បានដែរនិយាយទៅពួកលកូមអូខេហើយនឹងចុងក្រោយនោះគឺបងប្អូនអាចញ៉ាំពពួកគេហៅប្រូតេអ៊ីនដែលបានមកពីពពួកផ្លែនវិញឧទាហរណ៍ដូចជាពីសណ្ដែកខូឡង់តាឬក៏តៅហ៊ូអីបានអញ្ចឹងបងប្អូនអញ្ចឹងនិយាយពីការផឹកទឹកវិញតើអាចផឹកអីគេអញ្ចឹងបងប្អូនជម្រើសទី1ហ្នឹងគឺទឹកសុទ្ធទឹកធម្មតាហ្នឹងឯងអញ្ចឹងណាហើយបើផឹកដោះគោផឹកអាឡូហ្វេតដូចយើងនិយាយគ្នាអញ្ចឹងហើយបងប្អូនដូចជាតែឬក៏កាហ្វេឬក៏អីបងប្អូនផឹកបានតែព្យាយាមកុំដាក់ផ្អែមពេកអញ្ចឹងហ
ហើយពេលបងប្អូនផឹកទឹកអីក៏ដោយបងប្អូនអាចមើលទៅលើអា nutritional value គេបើសិនជាមានជាតិ sodium ច្រើនគឺអត់គួរផឹកវាទេគឺគួរតែអត់ជៀសវាងទៅព្រោះ dash diet នេះគឺផ្ដោតមែនតើអត់ចង់ញ៉ាំពពួកដែលមានជាតិប្រៃច្រើននោះទេអូខេអញ្ចឹងជាមួយគ្នានឹងដែរបងប្អូនត្រូវជៀសវាងអាហារមួយចំនួនដូចគ្នាដែរអញ្ចឹងណាអញ្ចឹងនៅក្នុង dash diet ហ្នឹងគឺយើងអត់ recommend ឲ្យញ៉ាំអាហារដែលសម្បូរដោយជាតិប្រៃនោះទេហើយបងប្អូនក៏ត្រូវជៀសវាងអាហារដែលសម្បូរដោយខ្លាញ់ឆ្អែតដូចគ្នាដែរអញ្ចឹងព្រោះថាពួកនេះវាអាចធ្វើឲ្យមានការកើនឡើងនៃ LDL ដែលមិនល្អចំពោះបញ្ហាកំពុងតែឡើងសម្ពាធឈាមទេអញ្ចឹងបងប្អូនអូខេអញ្ចឹងអាហារដែលបងប្អូនត្រូវជៀសវាងមានអីទៅអញ្ចឹងឧទាហរណ៍ដូចជាអាហារដែលសម្បូរដោយជាតិខ្លាញ់រឿងទី1អូខេអាហារមិនថា processed food ពពួក hot dog ពពួកអីហ្នឹងមើលអញ្ចឹងអញ្ចឹងណាប៉ុន្តែក្នុងនោះមានពួក saturated ពួកខ្លាញ់អីនៅក្នុងនឹងអូខេអញ្ចឹងបងប្អូនត្រូវជៀសវាងអាពពួកអាហារណាក៏ដោយដែលខ្លាញ់ខ្លាញ់ហ្នឹងហើយអាហារបំពងក៏ត្រូវជៀសវាងអញ្ចឹងពពួកខ្លាញ់ដែលឆ្អែតអញ្ចឹងដូចជាមិនថាបោះវារុក្ខជាតិក៏ដោយដូចប្រេងដូងអីហ្នឹងមិនគួរទេហើយមួយទៀតបងប្អូនត្រូវជៀសវាងអាហារដែលសម្បូរដោយជាតិអំបិលជាតិប្រៃដូចយើងនិយាយគ្នាអញ្ចឹងអញ្ចឹងមានអីគេបងប្អូនភិជនគឺអាហារកំប៉ុងឬក៏អាហារណាដែលបងប្អូនញ៉ាំទៅដឹងប្រៃឬមួយទៀតបងប្អូនចូលចិត្តញ៉ាំប្រៃនោះក៏ត្រូវបន្ថយដែរជាទូទៅគឺ recommend អត់ឲ្យលើសពី1ស្លាបព្រាកាហ្វេនៃជាតិអំបិលក្នុងមួយថ្ងៃទេគឺត្រូវនៅក្រោមនឹងអញ្ចឹងណាបងប្អូនគឺក្រោម1ស្លាបព្រាកាហ្វេសម្រាប់ Dash Diet នេះអូខេហើយអញ្ចឹងបើនិយាយពីអាហារដែលសម្បូរទៅដោយសូដ្យូមនោះមានច្រើនទៀតដូចជាអាពពួកសាច់ហាមសាច់អីហ្នឹងហើយឬអាហារកំប៉ុងសាច់ខ្វក់សាច់អីហ្នឹងបងប្អូនអាចដឹងហើយអញ្ចឹងបើបងប្អូនអត់ច្បាស់បងប្អូនក៏អាចឆែកដែរឆែកនៅលើកំប៉ុង nutrition អូខេហ្នឹងហើយហើយដូចយើងនិយាយគ្នាចាំមុនហ្នឹងយើងចង់ឲ្យញ៉ាំពពួកផលិតផលរបស់គោដែលរបៀបថាយ៉ាវា low fat អញ្ចឹងដោយមកវិញគឺបងប្អូនត្រូវតែជៀសវាងនៅអាផលិតផលអកូដែល high fat ឬក៏អីដែលគេអាអ៊ូគ្រីមអីហ្នឹងសិតត high fat ហើយគ្រីមហើយរបៀបគេហៅ whole meal ឬក៏អីគេ full fat meal ក្រាមឬក៏ឈីអីនោះគឺសិតតែជា high fat ហើយហើយបងប្អូនក៏ត្រូវតែជៀសវាងអាហារណាដែលផ្អែមផ្អែមឧទាហរណ៍ដូចជាកកគ្រាប់ឬនំខូឃីនំខេកផ្អែមអីទាំងអស់ហ្នឹងនំ brownie whatever ដែលអែមនឹងគឺបងប្អូនត្រូវតែជៀសវាងដូចគ្នាដែរហើយអញ្ចឹងអានេះរឿងញ៉ាំអញ្ចឹងរឿងផឹកវិញតើគួរជៀសវាងអីគេអញ្ចឹងហ៎អញ្ចឹងនៅក្នុង dash diet នេះគឺថារាល់ភេសជ្ជៈណាដែលមានជាតិផ្អែមជាតិមានជាតិសូដ្យូមអីក្នុងនោះគឺគេ restrict អត់ចង់ឲ្យញ៉ាំទេជាមួយគ្នានឹងដែរគឺបងប្អូនត្រូវជៀសវាងនៅពពុះ alcohol អញ្ចឹងណាគឺអត់ល្អមែនទេបើញ៉ាំគឺញ៉ាំក្នុងកម្រិតទួយមែនតែនអញ្ចឹងបងប្អូនអញ្ចឹងអ្វីដែលត្រូវកំណត់កម្រិតឲ្យនឹងជៀសវាងនោះគឺដូចជាពពួកគេហៅភេសជ្ជៈប៉ូវកម្លាំងទី1ពពួកសូដាពពួកទឹកផ្លែឈើឬក៏កាហ្វេដែលផ្អែមខ្លាំងតែផ្អែមខ្លាំងហើយនឹងចុងក្រោយនោះគឺពពួកស្រាមិនថាទម្រង់ស្រាក្រហមឬក៏បៀឬក៏អីទេ whatever ឲ្យតែជាពពួកអាកូហលគឺត្រូវជៀសវាងទាំងអស់អញ្ចឹងបងប្អូនអូខេអញ្ចឹងទាំងអស់នេះហើយគឺជាអីដែលបងប្អូនត្រូវដឹងហើយចាប់ផ្ដើមបដោតឡើងវិញលើការញ៉ាំដែលធ្វើឲ្យមានសុខភាពល្អ
ចឹងណាបងប្អូនចឹងក្រៅពីប្រយោជន៍ឯថាវាជួយទប់ស្កាត់នៅសម្ពាធឈាមហើយការញ៉ាំបែបហ្នឹងគឺវាជួយដល់ការសុខកាឡូផងដែរហើយសុខភាពហ្នឹងវាល្អទៀតផងបងប្អូនចឹងណាអូខេចឹងបងប្អូនទាំងអស់គ្នាសង្ឃឹមថាវីដេអូហ្នឹងវាជួយជាប្រយោជន៍ដល់បងប្អូនយ៉ាងហោចណាស់មានគណិតដឹងថាគួរញ៉ាំរបបអាហារយ៉ាងម៉េចទៅដើម្បីជួយខ្លួនឯងមកវិញចឹងណាចាំបងប្អូនយល់ថាវាមានប្រយោជន៍ហើយជួយបងប្អូននោះគឺសូមបំភ្លេចធូបតែ like share ហើយនិង subscribe ទៅ Therapy Times ផងណាឲ្យវាបានទៅដល់បងប្អូនឯទៀតផងដែរចឹងអរគុណច្រើនមែនទែនជួបគ្នានៅវីដេអូក្រោយទៀត